ពេលមានព្យុះបក់លឿនខ្លាំង។ ចលនាខ្យល់នៅពេលមានព្យុះបក់លឿនខ្លាំង។ ខ្ញុំរៀបចំធ្វើដំណើរទៅសាលារៀនស្រាប់តែពេលនោះមេឃមានពពកខ្មៅច្រើនកំពុងរសាត់យ៉ាងលឿនដូចនេះខ្ញុំត្រូវយកអាវភ្លៀងទៅតាមខ្លួន។ យើងត្រូវយកមួកទៅតាមខ្លួន យកអាវភ្លៀង ឬមួយក៏យកអាវរងាទៅតាមខ្លួន។ អញ្ចឹងពេលមេឃដែលចង់រកភ្លៀងហើយ គឺយើងត្រូវត្រៀមអាវភ្លៀងយកទៅហើយ យល់ទេ ដើម្បីការពារកុំឲ្យសទឹកខ្លួនផ្ដាសាយឈឺ។ អានេះគឺជាចំណេះដឹងទូទៅដែលគេចង់ឲ្យកូនក្មេងយល់មកអានមើល។ សង្កេតមកពពកតើមានប៉ុន្មានប្រភេទចូលគូក្នុងខិតពណ៌ប្រភេទពពកទាំងនោះ។